ពីព្រោះតែយើងគ្រប់គ្រប់គ្នាទាំងអស់នេះញោមមានកន្លែងរស់ផ្សេងផ្សេងគ្នារបៀបធ្វើកិច្ចការងារផ្សេងផ្សេងគ្នាហើយយ៉ាងណាក៏ពិតមែនក៏ប៉ុន្តែទៀមទីមួយយ៉ាងនេះគឺចង់បានសុខតែងតែប្រាថ្នាចង់បានសុខទៅវត្តសុការាមធ្វើបុណ្យថ្ងៃបុណ្យហ្នឹងក៏ចង់បានសុខទៅអង្គព្រលឹងក៏ចង់បានសុខក៏ទៅកន្លែងណាក៏ដោយតែអ្នកអត់ទៅក៏ដោយនៅផ្ទះក៏ដោយរកស៊ីសំបីតែអ្នកសម្លាប់គេរាល់ថ្ងៃនេះក៏ចង់បានសុខហើយអ្នកលុកគ្រឿងសម្ពាវុធហ្នឹងក៏សិតតែចង់បានសុខដែរអាត្មាលើករឿងតគ្រួសារមួយហ្នឹងមានសមាជិក5នាក់ឪពុកម្ដាយនិងកូន3នាក់ហើយតែក្រពេកញោមតាំងពីឪពុកម្ដាយចាប់ដៃគ្នាក្នុងតកូលក្រខ្សក់ជនបទអត់លំបាកគ្រាន់តែចាប់ដៃគ្នាហើយពិភាក្សាគ្នាជាមួយប្រពន្ធញោមថាឥឡូវយើងក្នុងតកូលអត់ដូចគ្នាឥឡូវយើងបានជាគ្រួសារហើយឥឡូវពិភាក្សាគ្នាតិចយើងគួរតែធ្វើពិធីបួងសួងឬក៏បន់ស្រន់ក្រែងបានឬក៏ឲ្យតែមានជំនឿថាគង់តែបានសម្រេចនៅថ្ងៃណាមួយចឹងក៏ដាក់លក្ខខណ្ឌយល់ព្រមទាំងអស់គ្នាទាំងប្តីប្រពន្ធញោមព្រមចឹងធ្វើនៅផ្ទះរបស់ខ្លួនហ្នឹងមានធ្វើកន្លែងមួយសម្រាប់អុជធូបហើយបើអត់ធូបក៏ដោយមានផ្កាមានភីថ្ងៃណាមានផ្លែឈើមានចេកទុំទៅដាក់ឲ្យអុជធូបរាល់ល្ងាចមុនសម្រានណាញោមហើយនៅក្នុងអុជធូបឬក៏បន់ស្រន់ហ្នឹងមានរបស់3ថាអត់ឲ្យសុំលើសពីហ្នឹងទេឲ្យប្រពន្ធនិងប្តីហើយបើមានកូនទៀតប្រាប់កូនឲ្យសុំតែរបស់3ហ្នឹងដែរទី1យើងសុំឲ្យត្រូវគ្នាកុំឲ្យពិបាកទី1គឺសុំទ្រព្យសម្បត្តិទី2គឺសុំឲ្យមានយុស័ក្តិហៅថាមានបុណ្យស័ក្តិទី3សុំសុភមង្គល3ហ្នឹងញោមហើយបើយើងញាតិញោមយើងនៅផ្ទះមិនដឹងថាកូនសុំអីម៉ែសុំអីឪសុំអីយាយសុំអីតាសុំអីទេតែការគ្រួសារហ្នឹងដាក់គូលម្ដង3ហ្នឹងប្រពន្ធក្តីប្តីក្តីបើមានកូនក្តីនឹងឲ្យសុំតែរបស់3ហ្នឹងទី1សុំទ្រព្យសម្បត្តិទី2សុំបុណ្យស័ក្តិទី3ហ្នឹងគឺសុំសុភមង្គលដល់ពេលបានកូនទី1មកមានន័យថាកូនទី1កើតមកហើយបានជាសមាជិកអីទូមានឲ្យកូននឹងសុំរបស់3យ៉ាងហ្នឹងទៀតដល់កូនទី2មកកើតមកទៀតសុំឲ្យសុំរបស់3យ៉ាងហ្នឹងទៀតកូនទី3កើតមកទៀតឲ្យសុំរបស់3យ៉ាងហ្នឹងទៀតសុំតាំងពីថ្ងៃដែលខ្លួនបានចាប់ដៃគ្នាជាប្តីប្រពន្ធរហូតទៅដល់បានកូន3សុំរបស់3ហ្នឹងនៅអត់ទាន់បានទៀតទេអត់ទាន់បានទេហើយនៅតែស្ម័គ្រចិត្តសុំអញ្ចឹងហើយបើញាតិញោមយើងខ្លះសុំបានប៉ុណ្ណេះសុំក៏អត់បានមួយលើកពីរលើកនឹងអន់ចិត្តដែរញោមតែគាត់តែគ្រួសារនឹងអត់ទេហើយបើញាតិញោមយើងអ្នកសុំនេះជួនកាលទៅសុំអ្នកតាណាម្ចាស់ចិត្តដីណាសុំលេងឆ្នោតទៅ2ថ្ងៃលេងឲ្យហ្នឹងអូចប់ហើយថាអ្នកតាហ្នឹងវត្តហ្នឹងកន្លែងហ្នឹងលេងបកែទៀតដល់តែគ្រួសារហ្នឹងអត់ទេខ្ញុំសុំតាំងពីខ្លួនជាប្តីប្រពន្ធរហូតមានកូន3នាក់សុំសុំរហូតសុំដល់អស់3យ៉ាងហ្នឹងទី1សុំឲ្យមានទ្រព្យច្រើនទី2សុំឲ្យមានបុណ្យស័ក្តិឋានៈទូនាទីទី3សុំសុភមង្គលស្រាប់តែដល់បានកូនទី3ហ្នឹងញោមហើយស្រាប់តែព្រឹកឡើងឪពុកម្ដាយហ្នឹងទៅស្រែដល់ពេលកូនស្រីបងនោះជូនប្អូន2នាក់ទៅសាលារៀនស្រាប់តែកូនស្រីមកពីសាលាមកពីជូនស្រាប់តែកូនស្រីហ្នឹងមកពីជូនប្អូនទៅមកពីសាលារៀនវិញស្រាប់តែឃើញញោមហើយឃើញមានអ្នកដែលស្លៀកពាក់នឹងល្អអ្នកដែលស្លៀកពាក់នឹងអ្នកដែលស្លៀកពាក់នឹងប្លែកពីមនុស្សធម្មតាស្រាប់តែឃើញមនុស្ស3នាក់ស្ពាយកង្វិចមួយម្នាក់មកឈរនៅមុខផ្ទះលបងផ្ទះរបស់ខ្លួននៅខាងមុខមាត់ទ្វារហ្នឹងស្រាប់តែកូនស្រីមកពីសាលានៅឃើញអូនអ្នកណាជនអាក្រក់ឬក៏ជនល្អមិនដែលមានអ្នកណាឲ្យស្លៀកពាក់ចម្លែកអញ្ចឹងមកឈរមុខផ្ទះខ្ញុំអញ្ចឹងទេអត់ហ៊ានមកផ្ទះទេខ្ញុំហើយរត់ទៅហៅឪពុកម្ដាយនៅស្រែនោះស្រាប់តែរត់ទៅហៅពុកម្ដាយនៅស្រែពុកម្ដាយហ្នឹងពងអត់ហត់នឿយខ្ញុំមិនចង់ទេនឹកឃើញថាអ្នកណាមកពុកផ្ទះឯងហ្នឹងស្រាប់តែមកឃើញមនុស្ស3នាក់ស្ពាយកង្វិចមួយម្នាក់នៅមុខផ្ទះហ្នឹងញោមហើយប្តីនោះ ហើយប្រពន្ធហ្នឹងអះនោះយើងទៅសួរមកគេមករកអីស្រាប់តែចូលមកទាំង3នាក់យកមកមានឪពុកម្ដាយនិងកូនស្រីមួយមកមកមកសួរបរោះ3នាក់ពីរវិចធំមួយនាក់មួយម្នាក់ហ្នឹងនៅមុខផ្ទះតើលោកទាំង3នឹងមកឈរអីនៅមុខផ្ទះខ្ញុំតើលោកទៅណាមកឯណាឬក៏មានកិច្ចអីជាមួយគ្រួសារខ្ញុំស្រាប់តែពេលហ្នឹងយកមកអ្នកទាំង3ថាខ្ញុំហ្នឹងទទួលបញ្ជាអំពីទេវតាមកទេអ្នកឯងទទួលជាពីទេវតាមកមានការអីទេវតាមានការអីហើយចង់អ្នកឯងរាល់ថ្ងៃហ្នឹងគឺសុំរបស់3យ៉ាងហើយគេនោះនឹកឃើញថាអេហ្នឹងហើយខ្ញុំសុំរបស់3យ៉ាងឥឡូវសុំរបស់អីខ្លះ3យ៉ាងហ្នឹងមើលប្រាប់ខ្ញុំមកទេវតាសួរអញ្ចឹងនោះប្រពន្ធនោះតដើមប្តីឆ្លើយប្តីនោះតដើមប្រពន្ធឆ្លើយថាខ្ញុំសុំរបស់3ទី1ទ្រព្យសម្បត្តិទី2បំស័កឬក៏ឋានៈទូនទីទី3សុភមង្គលទេវតានឹងថាអើត្រូវហើយខ្ញុំនឹងទទួលពីស្ដេចទេវតាមកយករបស់3ហ្នឹងមកនេះ3បង្វិចហ្នឹងតែឥឡូវនេះអ្នកឯងនឹងទទួលអាចទទួលបានតែមួយបង្វិចសិនទេឆ្នាំហ្នឹងអាកាសហ្នឹងអ្នកឯងទទួលបានតែមួយបង្វិចទេអ្នកឯងអត់ទាន់មានសមត្ថភាពឬក៏អត់ទាន់មានឱកាសទទួលទាំង3បាននេះទទួលបានតែមួយទេឥឡូវអ្នកឯងទទួលយករបស់ណាមុនស្រាប់ប្រពន្ធដាក់ខ្ញុំខ្ញុំសុំបង្វិចខ្ញុំសុំទ្រព្យសម្បត្តិមុនប្តីថាអត់ទេយកបុណ្យស័ក្តិមុនព្រោះខ្ញុំក៏បាក់យូរហើយខ្ញុំយកបុណ្យស័ក្តិឋានៈទូនទីមុន